Anh chơi ba phút chung mà nhé karaoke cầm đo à rong chạm sấp nhắm chiếc bom pê mình ao ít mắc kê để na miệng mông ta on sấp bọt nhẹ na con chó băng chiếc thá con na na rồi cùng នៅស្រែគ្មានគោឲ្យតាមកទីក្រុងវិញណាច្រៀងឲ្យអ្នកលេងប្រគំអ៊ំចាំងអាយុ70ស្ដាប់ហើយលួចសឹកសួរកូនក្រមុំគាត់សួរថាសំលេងយ៉ាងណាស្រីមុំឆ្លើយថាគឺបុណាត់ណាអ៊ំសំទងចោះមិត្តអ្នកលេងអ្នកស្ដាប់សំលេងអ្នកច្រៀងមនោរម្យជួយស្រែកចាស់ដៃបន្តជួយអបជួយអកំឡាំងចិត្តខ្ញុំអរគុណមិត្តជាទីស្នេហាទូទាំងរត់ខាជួបតែក្តីសុខខំខ្ញុំមកសំទងចោះមិត្តអ្នកលេងអ្នកស្ដាប់សំលេងអ្នកច្រៀងមនោរម្យជួយស្រែកចាស់ដៃបន្តជួយអបជួយអកំឡាំងចិត្តខ្ញុំអរគុណមិត្តជាទីស្នេហាទូទាំងរត់ខាជួបតែក្តីសុខខំខ្ញុំមក